អំពីទទួលពិធីតែងតាំងជាបូជាចារពេញសិទ្ធកាលពីថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2014កន្លងទៅនៅក្នុងព្រះសហគមន៍កាតូលិក ក្នុងភូមិគំពងចាមលោកបោជិចាផានបូរីបានទទួលបេសកកម្មទៅបំរើនៅព្រះសាគុមកាតូលិកកោះរកានិងតំបានដែលលោកបោជិចាវសੰសេរាលទទួលខុសត្រូវនៅក្នុងភូមិគំពងចាមអស់រយៈពេល6ខែមកហើយបើគិតរហូតមកដល់ពេលនេះដែលលោកបោជិចាបូរីបានខ្លាច់ជាបោជិចាហើយលោកក៏បានប្រាប់ពិប័តពិសោធន៍នៅក្នុងកម្មវិធីទិវានៃការត្រាស់ហៅដែលបានប្រព្រឹត្តទៅកាលពីថ្ងៃទី25 26កន្លងទៅនេះថារយៈពេលប្រមាណខែកន្លងមកនេះប្រសិនបើ បងទៅលើសមត្ថភាពរបស់លោកតែមួយគឺវាមិនអាចទៅរួចនោះទេប្រសិនបើគ្មានលោកបូជាចារជាពិសេសគឺព្រះបន្ទូលរបស់ព្រះជាម្ចាស់ជួយនោះទេលោកបូជាចាររូបនេះបានបញ្ថាំថាអ្វីដែលលោកមើលឃើញនៅក្នុងជីវិតរបស់លោកគឺត្រង់សម្ដីរបស់ព្រះនាងម៉ារីដែលជាមេដារបស់ព្រះយេស៊ូឆ្លើយតបថាចាសខ្ញុំយល់ព្រមហើយចំណែកលោកវិញគឺលោកក៏ឆ្លើយតបថាបាទចំពោះព្រះជាម្ចាស់ដែលមានន័យថាខ្ញុំយល់ព្រមនេះដែរ អឺខ្ញុំមានបទពិសោធន៍ខ្លះខ្លះធ្វើឲ្យខ្ញុំមានដំណើសុបាយហើយធ្វើខ្ញុំស្រឡាចចិត្តយ៉ាងច្បាស់ខ្ញុំស្រឡាចចិត្តខ្ញុំគិតថាបើសិនបើពឹងទៅលើតែខ្លួនខ្ញុំម្នាក់ឯងខ្ញុំគិតថាខ្ញុំទៅអត់រួចក៏ប៉ុន្តែដោយសារខ្ញុំអឺមានលោកដែលជួយតែជាពិសេសគឺព្រះបន្ទូលរបស់ព្រះយេស៊ូវដែលវាចាក់នៅក្នុងជីវិតរបស់ខ្ញុំអ្វីដែលខ្ញុំបានឃើញសម្រាប់ជីវិតរបស់ខ្ញុំខ្ញុំឃើញនាងម៉ារីណូដែលជាព្រះមេដារបស់ព្រះយេស៊ូវនាងម៉ារីឆ្លើយទៅព្រះជាម្ចាស់ថា ជាខ្ញុំយល់ព្រមនៅពេលនេះប្រជាម្ចាស់យល់យាងចូលក្នុងជីវិតរបស់គាត់ លោកបន្តានថាក្រោយពេលដែលលោកបានតែងតាំងខ្ល ਾਇ តាជាបូជាចាររួចមកធ្វើឲ្យលោកមានអំណរសប្បាយចិត្តខ្លាំងដោយសារតែពាក្យឆ្លើយថាបាត់មួយម៉ាត់ចំពោះព្រះជាម្ចាស់នេះគឺមានន័យថាលោកបានយល់ព្រមទទួលនៅអវ័យគ្រប់យ៉ាងតាមព្រះហឫទ័យរបស់ព្រះជាម្ចាស់ដោយព្រះនាងម៉ារីបើទោះបីជានាងមិនដឹងថាមានហេតុការអវ័យនឹងកើតឡើងចំពោះខ្លួននាងក៏ពិតមែនតែនាងហ៊ានឆ្លើយថាចាសខ្ញុំយល់ព្រមពីនេះ បាទខ្ញុំយល់ព្រមមានន័យថាខ្ញុំចង់ឆ្លើយបាទជាមួយព្រះជាម្ចាស់ដែរខ្ញុំថាខ្ញុំយល់ព្រមហើយនៅពេលនេះតាំងពីខ្ញុំចេញតាំងពីបុជិការ5 6ខែហើយពេលខ្ញុំមានដំណោះស្រាយដោយសាភៀបមួយម៉ាត់ខ្ញុំឆ្លើយថាខ្ញុំយល់ព្រមដោយមិនស្ដាយក្រោយហើយខ្ញុំមិនចង់ភ័យខ្លាចអីទេលោកបុជិការថ្មីដែលទៅរះលើទឹកដីភូមិភៀកកំពង់ចាមឫកនេះបានបន្ថែមថា នៅពេលដែលខ្ញុំបានឆ្លោយທາງបាទខ្ញុំយល់ព្រមនោះគឺមានន័យថាខ្ញុំមិនខ្លាចគឺមានន័យថាខ្ញុំមិនខ្លាចអ្វីទេគឺខ្ញុំចង់ដើតាមស្នាមជើងរបស់ព្រះយេស៊ូវនិងមានចិត្តសុភាពរាបសានៅក្នុងជីវិតជាបូជាចាររបស់លោកខ្ញុំចង់ធ្វើដំណើរតាមស្នាមដានជើងព្រះយេស៊ូវដោយមានចិត្តសុភាពរាបសានិងមានដំណោះស្រាយនៅក្នុងជីវិតរបស់ខ្ញុំជាបូជាចារ នេះបញ្ជាក់ថាសំលេងឆ្លើយតបថាបាទឬចាសពិតជាសំខាន់ណាស់ព្រោះវាបានបញ្ជាក់ថាយើងពិតជាយល់ព្រមទទួលនូវកិច្ចការអ្វីមួយប្រៀបដូចជាលោកមួយចាចាបុរីដែលបានឆ្លើយតបថាបាទខ្ញុំយល់ព្រមនេះដែរចា៎នេះខ្ញុំរឿនស្រីម៉ាច់សំលេងផ្សាយពីព្រះសហគមន៍កាតូលិក